thì là mình xua lên cái nắp chanh mong giờ chọn mà đọp các bà là rồi nào bà ban vào này đồng cơ nước miền bây giờ mình tiền tem bị say đam chơ đam đô châm sắt tức sắt cúc cứ lòng cơ ní vì chui bà nào là bỏ đại dương trâu đôi bà lai lui rồi cô vô tận nam chênh ba hai cây này tới chia chùm này bỏ đồng cơ bỏ gần phùng bỏ hả bồn nè ôi bóng ơi chỉ việc zoom đón tiếp bóng ôi đi châu bán đấy bóng châu bán chưa châu bán bóng này châu tám đấy bóng ấy bạn dạ đấy hỏi tranh quan hỏi việc đào lên bà dục lá về châu với nhà đây ôi chẳng hạn nó ăn miếng chanh là hố đấy ăn chanh là hố đấy dục lá dương bạn việc đạp pù nó về châu mình bà nè bóng bồn ọt nè cây nhom từ chanh nè mỗi bóng tha ấy cây chanh châu nè bóng bồn nè sắt tay chỉ sắt rồi nè bắt tay rồi nè bọc hết rồi ấy bóngอันนี้คือเฮาโรยกสิกรรมประเภทกสิกรรมบายืงสอปนเวียคือเฮา flex soldier fly อ๋อนั่นไงอันนั้นเดียวโรยกสิกรรมโรยกสิกรรมนี่เราเหมือนเต้นเนาะบองเนาะอันนี้บองจำบางยังเกิดเต้ให้ชิบประมาณครับบ้างหรือก็ยังหัวปลาเนี่ยthì là mình xua lên cái nắp chanh mong giờ chọn mà đọp các bà là rồi nào bà ban vào nàyนั่นไงยืนดังแต่ประมาณเดียวได้จับรวบซะมาแต่อันนี้บองดักปุยตะบง บ่า ยังดักปุยตะบงยังดักบีบไม่ได้บองมือถือด้วยอันนี้ด้วยรอยนี่ทงได้แต่ นั่นไงทงระเบียบได้ยืนดักปูนึกก็ยืนเตยบ่โมตะเกิดขมื้อปีก็ไรได้ยืนจำดองเกิดบ่าจังดองเกิดนึงได้ยะไปได้ยืนจำจับไปกับไผทั้งไงเตยมีตะเกิดขมื้อนี่ตะเกิดขมื้อเยอะนะจังตะบงเหม็นบ้านหอยยังได้บ้างเนาะ บ่า โอ้นี่บองนี่ ขมื้อเยอะนะบ่านี่คือตะเกิดขมื้อนี่ในรู้นะในกราวในรู้หอย จังอันนั้นมาในทับปุยด้วยตะบงคือตะเกิดขมื้อนึงเนาะ คือในเปได้เวียยัวหอยนี่เวสรากันเนี่ย บ่าโอ้นี่เขาสนอบ่า โอ้นี่ตะเกิดขมื้อจังเนาะอันนี้เห็นสีเดียงด้วย บ่า โอ้นี่เรารู้แต่อันนั้นตอนยัวเวิร์กนี่บองโปนคลายจะเก้าเวทเนียไปได้อันนี้คือเวียตอนยัวเตี้ยเวิร์กนั่นไงจังเวียโจตะเกายัวหอยเวียหมดเลยโอ้นี่อันนี้ยัวหอยแม่เนี่ยบาทอันนั้นยังโยกันเธอจำในหรือก็เอาไตรเอามวนซีบานก็จังบาทเธอจีกับบ้านสนอไม่นั่นนี่เขาสนอตะเกาจะปูตะเกานี่ยังโยมาปีหน้าบอกอันนี้ยังโยไปสกีมาตียังจอมเหมือนดาวลังจำตะโบงคือยังโยไปแขวเมาบ่านั่นไงแต่อันนี้ยังเป็นเอาจากไหนเว้บอกอันนี้ยังตะเกิดขมานี่เวเลนซีจากไหนเลยในปีแต่เวขมาคลุ้นเวเลนซีจากไหนเลยจังเวเถกาโบลเด็กอะไรแต่เจี๊ยดำไว้เวโซสนอคลุ้นเวรังคลุ้นเวเตจีตะเกิดตะจีโรยเนี่ยบ่านี่บอกว่าโดยเคยเสียป่ะนะโรยนี่จานเหมือนเต้นปนตายโรยนี่คือยัวมาปีครั้งนี่เต้ไม่ได้บอกตะเกิดขมานะไอ้เจ้าอากาศนี่อันนี้พงนี่ยังได้อันนี้คือที่เขาจะเนี่ยเอาโรยไปโป่งจังบ้างไงเป็นแต่โรยไปยัวใจมาบ่ายจีใบแต่บนไงไปจับกูอันนี้ไปจับดามมาเนี่ยเวเล่นจับกูไปจับกูบ่ายจีมองดอบนี่เนี่ยแล้วมีนมวยได้นี่แค่นี่โอ้บ่านี่ทอได้เจ็ดมั้งนี่กำลังนี่ลูกปีกูหนูมวยเตี้ยอ่ะอันนั้นคือเขาจับกูเว้ยบ่าเนื้อเป็นเวจับกูหายเวโป่งหายคือเวสลับหายบ่ามาไงปีไงเวสลับจังไม่ได้ท่านี้เบียโป่งบ้านตะมาดองเต้ไม่ได้บอกบ่าโป่งมาดองบ้านโป่งมาดองเบียงอบให้เบียโป่งเบียมาโป่งไหลนี่ก็เบียโป่งไหลนี่เบียโป่งไหลเนี่ยได้ยังได้เอาเบียโป่งโอ้ไหลนี่เนาะบ่าอันนั้นยังท่านี้ยังไม่ใช่บอกเนี่ยนั่นคือยังจองเชิญจังบ่าไออันนั้นขนมนั่งเบียเมียงคลันโรยนั่งเบียเถกาคลันดำใบเอาเบียโป่งคือเบียเถกาคลันเนเปได้เบียโป่งเบียกระทำเมียนไอนึกขมนั่งเอาโกนไปสี่เนเปได้เบียโกนไปยัวเตยจะตะเก้ออันนั้นเบียทอมันชีดเบียดังโดยเบียทอมันชีดเจ้าเบียโป่งไหลนะบ่นี่โป่งบ่าในยังมือโป่งไม่ได้เคยเนี่ยโอ้โป่งเลอนี่เหรอเจ้าดอกไปอักคลันđểยังđã nóยังđại kìยังđã bảo hốc đại chẳng á này đã bảo hốc đi con nuôi trai ấy để về clan chuột đật đấy nè chắc là đi sát tay nhua mò hái nó về cái pong tay pin riêng về bên chập bù chập nhì chập chmol về nó bong đó nhì chập chmol về pong nó không ní về cào máu về miền nhì miền chmol không bảo về xẹp bong nữaนั่นไงmiền nhì miền chmol miền nhì khla chmol khla vềพอมาชีดกูvềจังbà toàn đây bong นั่นไง chó pong để bong tinh mò từ bong tinh mò ประมาณយើងទិញមកចំនួន1ខាំហើយយើងមកបរិយហ្នឹងហើយបាទបរិយរហូតដល់រាប់រយគីឡូបាទឥឡូវនេះច្រើនណាស់នេះប្រហែលជាប្រមាណគីឡូអានេះយើងប្រមូលម្ដង5គីឡូ3គីឡូយកមកដាក់នៅហ្នឹងណាបាទហើយយើងចាក់ចោលខ្លះបោះឲ្យត្រីស៊ីខ្លះវាញាស់
ចឹងដល់មកវគ្គបន្តរហូតចឹងណា បាទ បាទដើម្បីឲ្យតន់សัตว์យើង ចាំបានប្រហែលរដូវកាលហើយ ច្រើននិយាយចំច្រើន ច្រើនជំនាន់ណាបងណា បន្តមកយើងដូចថាមួយវគ្គមកយើងដួសឲ្យមន់ស៊ីខ្លះ បាទ បងប្អូនយើងគាត់មកកំងអីចឹងទៅ បាទអត់តាន់បងដល់ពេលដែលបាននេះមែនពងនឹងបានភ្លាមវាមកនេះទេមែនទេបង មែនទេ វាទៅណា យើងយកវាទៅភ្ញាស់ ភ្ញាស់ហ៎ យើងយកទៅវាទៅភ្ញាស់សិន បាទ ភ្ញាស់ឲ្យវាចេញជាដងកើអានេះវាទៅនៅពងរុយនៅឡើយណា បាទបាទ បាទដែលយើងឃើញមិញវានៅជាពងរុយ បាទបងមានប្រសាសន៍មិញថា បាទ យើងយកវាទៅភ្ញាស់សិន យកទៅភ្ញាស់សិន ភ្ញាស់កន្លែងណាបង យើងភ្ញាស់យើងដាក់ឧទាហរណ៍ថានេះកធុននេះមកណា បាទ យើងដាក់ចំណីកូនមន់នៅក្នុងហ្នឹងមកលាយជាមួយទឹកមកហើយយើងដាក់ស្បៃពីលើនេះឧទាហរណ៍ស្បៃពងរុយដាក់ពីលើមក បាទ ហើយចំណីកូនមន់នៅក្រោមណា បាទ ហើយបើយើងមានកញ្ឆេងតូចយើងដាក់នៅលើហ្នឹងក៏បានដែរហើយដាក់ពងរុយពីលើហ្នឹងមកវាញាស់ទៅវាចូលទៅស៊ីចំណីកូនមន់ សំខាន់គឺយើងដាក់ចំណីនៅខាងក្រោមរុយនេះនៅពេលដែលយើងបានពងវាមកយើងបានពូជវាមក បាទ បែបហ្នឹងយើងយកទៅធ្វើអី យើងយកទៅឲ្យកូនមន់ដែលទឹកញាស់ហើយក៏បានសត្វត្រីសត្វទឹកសត្វគោកស៊ីបានទាំងអស់ អញ្ចឹងបងហ៎ ព្រោះវាប្រូតេអ៊ីនវីតាមីនប្រូតេអ៊ីននៅក្នុងហ្នឹងទាំងអស់បាទសារធាតុចិញ្ចឹមនៅក្នុងតកៅហ្នឹងក៏វាខ្លាំងវាអាចសម្រាប់មេរោគដូចថារបស់ដែលអាលួយស្អុយមកណាវាស៊ីទៅគឺអត់ដែរតកៅណាឈឺអត់ងាប់ទេអញ្ចឹងដល់ពេលដែលសត្វស៊ីអាហ្នឹងទៅវាធ្វើឲ្យអង្គតិករបស់សត្វហ្នឹងការពាររោគអីផ្សេងមកគឺអត់ងាយឈឺអត់ងាយងាប់ទេ ពិសេសមែន បាទពិសេសណាស់អញ្ចឹងបានស្រុកគេចិញ្ចឹមអាប្រភពចំណីហ្នឹងខ្លាំងមែនទែនធំបាទសូម្បីតែគោស្អីគេផលិតចេញជាចំណីទៅជាឲ្យគោស៊ីអីក៏គោហ្នឹងក៏ធំធាត់លឿនសារធាតុចិញ្ចឹមគ្រប់អញ្ចឹងណា រុយនេះមិនមែនរុយអត់ប្រយោជន៍ទេមិនមែនរុយទុំទៅមុខដូចយើងទេមែនទេបងរុយកសិកម្មហើយរុយកសិកម្មនេះគឺជារុយដែលផ្ដល់ផលប្រយោជន៍ខ្លាំងមែនទែនក្នុងករណីដែលយើងមានបងប្អូនយើងគាត់ជីវបងគិតមិនដែរបងអាហ្នឹងតម្លៃវា អាហ្នឹងតម្លៃឥឡូវហ្នឹងគឺមួយខាំឥឡូវហ្នឹង$50 អូគួរសមដែរតើតម្លៃ$50ពីមុន150តែឥឡូវយើង$50ទេទិញពីមុនខ្ញុំលក់ចាប់ពី$10ទៅឥឡូវបងប្អូនអាចបន្តពូជពេញហ្នឹងហើយបាទគឺដើម្បីផ្ដល់ឱកាសឲ្យគាត់បានចាំបានស្គាល់អញ្ចឹងណាបាទបាច់ចាំតែមានលុយដល់ច្រើនមិនទិញបានមែនទេ$10ក៏លក់$20ក៏លក់បាទហ្នឹងហើយ អញ្ចឹងដោយបងប្អូនបានឃើញទស្សនវិជ្ជានៅក្នុងរោងនេះអញ្ចឹងអត់មានអីលំបាកអីមែនទេបងតាក់ទងមួយបច្ចេកទេសគឺយើងមានតែរោងមានស្បៃហើយបន្តមកដោយបងមានប្រសាសន៍មិញអញ្ចឹងនេះនៅខាងក្នុងនេះគឺយើងមានអន្ទាក់មានអីខ្លះអញ្ចឹងណា អាហ្នឹងគាត់តែមើលទៅវាអាចថាបងប្អូនខ្លះគាត់មើលត្រូវធ្វើដូចអញ្ចឹងមែនទេបងប្អូនយកទៅដាក់តាមុង1ម៉ែត្រគុណ1ម៉ែត្រកម្ពស់2ម៉ែត្រដាក់តកៅខ្មៅរុយដាក់ពងឲ្យពេញហ្នឹងហើយយើងយកទៅបរិយាកសិដ្ឋានបងប្អូនប្រព័ន្ធបានក៏បានអានេះវាលក្ខណៈធំប៉ុន្តែវាអាចជាតើយើងដាក់នេះឲ្យច្រើនបានផលបើយើងដាក់តិចវាអត់បានពងទេអានេះជាបាទតាក់ទងជាមួយនឹងចំណីនៅពេលដែលយើងបានចាស់ហើយគឺវាលែងត្រូវការបង អត់មានអស់ចំណីទេយើងបាញ់ទឹកឲ្យវាផឹកហ្នឹង សត្វនេះអត់មានត្រូវការចំណីទេ អត់ទេ អូពិសេស វាផឹកទឹកឯង ពិសេសមែនតើអញ្ចឹង បាញ់ទឹកវាតោងស្លឹកឈើយើងបាញ់ទឹកមកប្រសើរវាដើរជក់ហ្នឹងដែរ ក្នុងមួយសត្វព្រុយមួយវាពងបានប្រហែ អាច ល ពងបាន1ក្រាមបើសិនរុយហ្នឹងវាធំណាតែនេះអត់មិនដល់1ក្រាមទេព្រោះវាតូចបាទដោយសារយើងអត់សូវបំពន់វាបានដិតដល់បាទហ្នឹងហើយធម្មតាវាធំអានេះតូចរុយមួយសានេះ យើងធ្វើមិនបំពន់វាបានដិតដល់បង យើងត្រូវឲ្យវាស៊ីដូចប្រភេទអាចត្រីលាមកត្រីដូចស្បែកគូស្បែកអីចឹងណាតែពេលខ្លះយើងក៏ខ្ជិលរអញ្ចឹងទៅយើងដាក់ចំណីពួកបន្លែងាយបាយកាកសំណល់ឬក៏យើងចំអិនអាពួកតំណាំតំណោចយើងអាពួកកផ្លោកពួកស្អីឲ្យតែឆ្អិនមកយើងដាក់ឲ្យវាស៊ីទៅបបរដូចថារបស់ដែលគេចោលតាមបុណ្យរោងការរោងអីកាកសំណល់យើងយកមកចំអិនវាចូលគ្នាលាយបន្លែលេងមកដួសឲ្យវាស៊ីទៅ អញ្ចឹងមានន័យថានៅពេលដែលវាបានតកៅធំល្អហើយអានេះក៏ពងល្អដែរមែនទេ ត្រូវ អូមែនថាដល់ពេលអានេះយើងបំពន់អានេះហើយមិនបានពងល្អទេអញ្ចឹងវាដើមចេញមកពីអានេះណាបងណាដើមចេញពីដង្កូវបំពន់វាឲ្យល្អបានរុយវាធំកន្លែងនេះគឺហេតុអីបានយើងធ្វើអញ្ចឹងវាជាកន្លែងដែលយើងធ្វើពូជទេបន្តពូជទេតែបើសាមញ្ញសម្រាប់តែយើងធ្វើឲ្យសัตว์អីស៊ីធម្មតាយើងដាក់តែកធុនដាក់តែស្អីធម្មតាសាមញ្ញហ្នឹងបាទបងប្អូនខ្លះគាត់ឃើញអាងឯងធ្វើទៅអស់លុយច្រើនមែនទេអានេះសម្រាប់យើងបន្តពូជទេបាទហ្នឹងហើយដើម្បីដាក់វាយកវាទៅបន្តពូជឲ្យកើតជារុយបាទអញ្ចឹងមានន័យថាយើងចេញពីនេះយើងចាប់វាអាណាដែលយើងត្រូវចាប់ដាក់ពូជយើងចាប់វាដាក់ទៅក្នុងធុងទៅណាបងណាបាទនៅក្នុងធុងយើងដូចយើងកធុនយើងដែលយើងដាក់ហ្នឹងណាបាទអូហ្នឹងវាញាស់ទៅជារុយហើយវាពងយើងញាស់វិលចុះវិលឡើងបាទហើយវាពងមកច្រើនណានិយាយចំមួយខាំហ្នឹងអាចផលិតទៅបានរាប់រយគីឡូហ្នឹងអូច្រើនមែនតើ
ก็ลองเมาส์ยืงทรอบธรรมดานี่บ่ยืงอัดเธอชื่อจังไหนอัดโซนชื่อจังไหนเตี้ย បាទ ส่งใบแต่อันนี้ไอ้ยังเจ้ามาได้แม่นบ่ ត្រូវ แต่ដល់ពេលនេះយើងយកមកដាក់ឲ្យតកៅអស់នេះស៊ីបានប្រយោជន៍បានទៅជាចំណីប្រភេទមកប្រភេទទៀតណាបង ហ្នឹងហើយ ដូចបងប្អូនយើងដែលគាត់ស្រឡាញ់វិស័យកសិកម្មណាហើយមានផ្លែឈើមានបន្លែហើយគាត់មានចិញ្ចឹមសត្វគាត់មាន ដាំ ដំណាំអីផ្សេងអញ្ចឹងណាហើយដល់ពេលក្រោយមកអាដំណាំរបស់យើងហ្នឹងវាឲ្យផលហើយឬក៏នៅសល់អីអញ្ចឹងណាឬក៏កាកសំណល់យើងនៅក្នុងផ្ទះបាយក៏បានដែរមែនទេបង បាទ ហ្នឹងគាត់អាចយកមកដើម្បីចិញ្ចឹមទៅជាតកៅនេះបាន ឲ្យទៅស៊ីបាន បាទឲ្យតកៅនេះស៊ីបាន បាទ អញ្ចឹងកន្លែងនេះបងគិតថាប្រសិនបើបងប្អូនយើងដែលគាត់ស្រឡាញ់បែបហ្នឹងណាតើបងអាចមានគំនិតអីជូនពួកគាត់បន្តិចទេ ចង់ឲ្យបងប្អូនយើងដែលគាត់ដាំដំណាំចិញ្ចឹមសត្វស្អីហ្នឹងគឺយើងដង្កូវហ្នឹងមានប្រយោជន៍មែនទែនទាំងវិស័យដាំដើមឈើដាំដំណាំដាំដុះចិញ្ចឹមសត្វទឹកសត្វគោកគឺដង្កូវនេះវាជួយបានទាំងអស់របស់ដែលយើងចោលដូចបន្លែអាលួយឬក៏វាយកដំណាំចេញ បាទ ហើយកែច្នៃទៅជាចំណីរបស់ដង្កូវ ក្នុងករណីដែលបងប្អូនយើងគាត់ចង់ចិញ្ចឹមហើយគាត់ចាប់អារម្មណ៍មែនតើព្រោះដោយសារនេះសំបីតែរបស់របរដែលយើងចោលរបស់របរដែលយើងប្រើប្រាស់ហើយអញ្ចឹងណាកាកសំណល់ផ្សេងក៏យើងអាចយកមកច្នៃធ្វើជាចំណីរបស់តកៅនេះបានចុះបើសិនជាបងប្អូនយើងគាត់ចាប់អារម្មណ៍ចង់ចិញ្ចឹមប្រភេទហ្នឹងដែរដើម្បីឲ្យចំណេញអញ្ចឹងបងមានអីតំណែងឲ្យគាត់ពួកគាត់តំណែងមកខាងបង យើងហ្នឹងហើយបងប្អូនអាចតំណែងតាមលេខទូរស័ព្ទបដ ாய் ទៅបាទងាយស្រួលយើងមាន Telegram ក៏មានលេខក៏មាន 070 38 94 47បងប្អូនអាចសាកសួរព័ត៌មានទៅធ្វើម៉េចទោះបីបងប្អូនឲ្យយល់សិនទោះបីបងប្អូនទៅទិញពីណាសំខាន់ឲ្យយល់សិនទៅបាទហ្នឹងហើយអត់អីទេខ្ញុំចែកម្លែកបានបាទពូជបើសិនជាបងប្អូនមានហើយក៏មិនជាបញ្ហាដែរប៉ុន្តែបើសិនបច្ចេកទេសអីតាក់ទងជាមួយនឹងការចិញ្ចឹមអីនឹងផ្សេងអាហ្នឹងអាចតាក់ទងមួយបងបានណា សួរនាំបាទផ្សេងបានអត់បញ្ហាទេបាទអញ្ចឹងអរគុណច្រើនបងណាបាទជំរាបលាបង